มาจ้ารถยนต์จับบ้านจนสงสัยถาจองบ้านลานรกซี่เติบเกาะอ้อยเกประมุยรอยดอลลาร์รุ่ยบักกิดคลุนเดอะเบสเบอร์เกอร์มีรุจิตชงันจิงเกนึงมีนกรุบรุจิตจนสงสัยมาเนี่ยเทวสกรรมมาเพียบลุยรถยนต์พลาเดอร์ฟมสำหรับดักเครื่องจักรมือเครื่องรุ่ยเจียมบักกิดวันแต่ตราบานมาจ้าดังตอนบานจีมอโต้ดังตามนังปังนกบาลอ่อยช่วยอันตรากรมระหดคัดโคลนบานรุ่ยนอมเตอร์ทวีกาสะสู่นังก่อสร้างสมนมเรื่องบรรจุนเตอร์กันสลาดำบงฤทธิ์นิพมปิงจัดการตามฉบับเหตุการณ์ครั้งเลือนี้บานการลางการปีเวลีมองบุญจิตผือថ្ងៃទី10ខែតុលាឆ្នាំ2023នៅភូមិសំរោងសង្កាត់សំរោងក្រមខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញជនសង្ស័យដែលត្រូវចាប់ខ្លួនបានឈ្មោះប៊ុនវិសាលអាយុ22ឆ្នាំមុខរបរបើកបររថយន្តក្រុមហ៊ុនឯកជនមានទីលំនៅអចិន្ត្រៃយ៍ភូមិ6សង្កាត់ផ្សារកណ្ដាលទី2ខណ្ឌដូនពេញរាជធានីភ្នំពេញបច្ចុប្បន្នស្នាក់នៅផ្ទះជួលភូមិចម្ពូវ័ន2សង្កាត់ចំចៅទី3ខណ្ឌពោធិ៍សែនជ័យជននេះបានធ្វើសកម្មភាពលួចរថយន្ត Plat The Firm សម្រាប់ដឹកគ្រឿងចាក់មួយគ្រឿងម៉ាក់ហ៊ីយ៉ាន់ដៃពណ៌សពាក់ស្លាកលេខព្រះសីហនុដែលជាកម្មសិទ្ធិរបស់បុរសម្នាក់ឈ្មោះញិលរិទ្ធអាយុ35ឆ្នាំមុខរបរបើកបររថយន្តមានស្រុកកំណើតភូមិបន្លាស្អិតសង្កាត់ក្មួយខណ្ឌសែនសុខហើយសពថ្ងៃស្នាក់នៅក្នុងភូមិសំរោងសង្កាត់សំរោងក្រោមខណ្ឌពោធិ៍សែនជ័យបុរសជាម្ចាស់រថយន្តបានឲ្យដឹងថានៅមុនកើតហេតុកាលពេលវេលាយប់ថ្ងៃទី9ខែតុលាគាត់បានទុករថយន្តនៅលើចិញ្ចើមផ្លូវមុខផ្ទះរួចបានចូលទៅដេកនៅក្នុងផ្ទះហើយខណៈពេលកំពុងដេកលក់ស្រាប់តែឮសូរសំឡេងបញ្ឆេះរថយន្តធ្វើឲ្យគាត់ភ្ញាក់ពីដំណេកក្រោករត់ចេញទៅមើលឃើញជនសង្ស័យកំពុងបើករថយន្តគាត់ចេញពីកន្លែងចតទើបគាត់ស្រែកឆោឡោនិងជិះម៉ូតូដេញតាមពីក្រោយជាប់រហូតជនសង្ស័យបានបើករថយន្តគេចទៅតាមផ្លូវក្រវ៉ាត់ក្រុងទី3ហើយគាត់បានដេញតាមរហូតដល់ចំណុចភ្លើងស្តុបកែងផ្លូវលេខ42ស្ថិតក្នុងសង្កាត់កន្តោបខណ្ឌកំបូលបានជួបកម្លាំងនគរបាលខណ្ឌកំបូលកំពុងល្បាតហើយគាត់ក៏បានប្តឹងសុំជួយអន្តរាគមន៍បរិះខាងលើបានប្រាប់ឲ្យដឹងបន្តទៀតថាពេលនោះកម្លាំងនគរបាលក៏បានជួយដេញតាមហើយជនសង្ស័យក៏បានបើកកិច្ចឡើងទៅតាមផ្លូវជាតិលេខ3រហូតដល់ចំណុចភូមិកំពង់ទួលឃុំអន្លង់រមៀតស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលទៅកម្លាំងនគរបាលស្ទាក់ខាត់បានរួចនាំទៅសាក់សួរមួយចំហៀនបន្ទាប់មកនគរបាលខណ្ឌកំបូលបានប្រគល់ជូនជនសង្ស័យនោះទៅឲ្យកម្លាំងនគរបាលខណ្ឌពោធិ៍សែនជ័យដើម្បីសួរនាំនិងកសាងសំណុំរឿងចាត់ការបន្តព្រោះរថយន្តនេះត្រូវបានជនសង្ស័យលួចយកចេញពីខណ្ឌពោធិ៍សែនជ័យក្រោយពេលនគរបាលចាប់ខ្លួនជនសង្ស័យខាងលើបានធ្វើជាយំសោកស្ដាយកំហុសដែលខ្លួនប្រព្រឹត្តនិងបាននិយាយថាខ្លួនចង់ទិញរថយន្តធុនធំមួយគ្រឿងដើម្បីរកស៊ីហើយត្រូវបានបរោះម្នាក់ឈ្មោះម៉ាប់អាយុប្រមាណជាង40ឆ្នាំទើបស្គាល់គ្នានៅវេលាយប់ថ្ងៃទី9ខែតុលាឆ្នាំ2023ប្រាប់ថាបើចង់ទិញឡានរូបគេឈ្មោះម៉ាប់មានមួយគ្រឿងបន្ទាប់មកឈ្មោះម៉ាប់បានចង្អុលបង្ហាញទៅរថយន្ត Plat de Firm មួយគ្រឿងខាងលើដែលម្ចាស់ឈប់ចតទុកលើចិញ្ចើមផ្លូវមុខផ្ទះហើយឈ្មោះម៉ាប់បានប្រាប់ទៀតថាបើចង់បានកក់លុយមុនតែ1000ដុល្លារមកជនសង្ស័យបាននិយាយទៀតថាខ្លួនក៏ដឹងថារថយន្តនោះមិនមែនជារបស់ឈ្មោះម៉ាប់ឡើយប៉ុន្តែដោយសារតែចង់បានរថយន្តរកស៊ីក៏សុខចិត្តយកលុយ600ដុល្លារប្រគល់ឲ្យឈ្មោះម៉ាប់លុះដល់វេលាម៉ោង4ចិត្តភ្លឺថ្ងៃទី10ខែតុលាឆ្នាំ2023ខ្លួនក៏បានទៅបើករថយន្តនោះយកចេញកិច្ចខ្លួនប៉ុន្តែសំណាងអាក្រក់ត្រូវម្ចាស់ដឹងទាន់ដេញតាមនិងប្តឹងនគរបាលឲ្យខាត់ខ្លួនបែបនេះតែម្ដង The Best Burger មានរសជាតិឆ្ងាញ់ជាងគេនិងមានគ្រប់រសជាតិ